Sovan Macha dance or mermaid dance. Sovan Macha means golden fish in Khmer. This dance is about the efforts of a monkey, general named Hanuman, trying to convince Sovan Macha to allow him to build a bridge with stones. Sovan Macha is the mermaid princess and wants to prevent this from happening. Although, it should be noted that there is much more to the story than this. Sovan means monkey in Khmer and is one of the roles in Cambodian classical dance or mask dance. The gestures of this mimic that of a monkey. On the other hand, Sovan Macha is a mermaid. She is a character within the neang role, like how Hanuman is a character within the Sva role. ក្នុងមហាសមុទ្រហនុមានក៏បានឃើញនាងសវណ្ណមច្ឆាដែលជាក្សត្រីក្នុងសមុទ្រមានរូបរាងស្រស់ស្អាតក៏ប្រើពាក្យលួងលោមស្នេហានិងសុំឲ្យនាងជួយឲ្យពលសេនាក្នុងមហាសមុទ្រព្រមថ្មមកធ្វើជាស្ពានដើម្បីឆ្ពោះទៅនគរលង្កានាងសវណ្ណមច្ឆាក៏យល់ព្រមតាមសំណើរបស់ហនុមាននាងនោះសុវណ្ណមច្ឆាលុះទទួលបានការលួងលោមថ្នាក់ថ្នមពីហនុមានរួចស្រេចកាលណា ស្ងួនភ្ញាកវិជាថាបបិទកំហែងហនុមានដ៏មានរិទ្ធស្រីពិតងឿងឆ្ងល់ពុនពេលក្រៃម្ដេចក៏ទម្លាក់ថ្មចូលក្នុងជលសីដែលជាដែនបុរីរបស់ខ្ញុំយ៉ាងដូចនេះអោណាពើមាសមុំសវណ្ណមច្ឆាណាបងជាសេនារាមាប្រកាសជាណាបានប្រើឲ្យបងកែនទ័ពជីរច្រើនអ្នកជញ្ជូនថ្មទម្លាក់ក្នុងជលសា ធ្វើជាស្ពានឆ្លងឆ្ពោះទៅលង្ការំដោះប្រមែសេដាឲ្យផុតទុកភ័យហើយបើសិនជាខកកាបងនឹងត្រូវខ្សៃណាចោលសវណ្ណមច្ឆាស្រីជាជាមិនខានណាបើសិនជាពិតដូចវាចាសវណ្ណមច្ឆានឹងព្រមបើកផ្លូវហើយមានទាំងភីលៀងនិងសេនា ចំណងស្នេហារវាងហនុមាននិងនាងសវណ្ណមច្ឆាគឺបានបន្សល់ទុកនៅកូនប្រុសមួយដែលមានឈ្មោះថាមច្ឆានុក